បាទសូមជម្រាបសួរពុកម៉ែបងប្អូននៅតាមបណ្ដាសង្គម YouTube បាទសូមកុំភ្លេចចុច Subscribe ដើម្បីទទួលបានវីដេអូទាក់ទងនឹងផលិតផលថ្មីថ្មីដែលក្រុមហ៊ុនយើងខ្ញុំបាននាំចូលបាទនេះគឺជាម៉ាស៊ីន4មុខងារធ្វើអំពីដែកបាទនេះគឺម៉ាស៊ីន4មុខងារធ្វើអំពីដែកនុកតម្លៃវាខុសគ្នាដែលបន្តិចទួចអានេះគឺ4មុខងារជាង3ធ្វើអំពីដែកអ៊ីណុកដែលល្អប្រើជាងគេហើយលក់ដាច់ជាងគេផងដែរចំពោះបងប្អូនដែលគាត់ចំមន់ទាជ្រូកគោត្រីកែបបាទគាត់អាចយកទៅប្រើប្រាស់ទិញសម្រាប់កសិដ្ឋានរបស់គាត់មិនថាគាត់ចិញ្ចឹមជាលក្ខណៈកសិដ្ឋានឬក៏ជាលក្ខណៈគ្រួសារទេគាត់អាចយកទៅប្រើប្រាស់បាទដើម្បីកាត់បន្ថយការចំណាយកាត់បន្ថយការទិញចំណីពីទីផ្សារហើយយើងអាចចេះផលិតចំណីដោយខ្លួនឯងធ្វើឲ្យសត្វចិញ្ចឹមរបស់យើងវាឆាប់ធំធាត់ឆាប់បានលក់យើងទទួលបានចំណូលច្រើនផងដែរបើយើងចាំតែទិញចំណីពីគេយើងអត់សូវបានចំណេញទេគឺយើងខាតអានេះម៉ាស៊ីនសម្រាប់វាយចំបើងស្កៃដូងសម្រាប់ធ្វើជីQQ នោះគឺម៉ាស៊ីនប្រឡេះពោតបាទអានេះវាយស្កៃដូងអីសម្រាប់ធ្វើជីសម្រាប់បងប្អូនគាត់ធ្វើស្រាក់ធ្វើចំការគាត់អាចយកទិញម៉ាស៊ីននឹងទៅបាទអានេះម៉ាស៊ីនសម្រាប់វាយដាំជែកស្មៅឲ្យគោអានឹងការ220អានេះការ110ការ110តម្លៃវា110ដុល្លារអានឹងវាយបានដាំជែកនឹងពួកតកូនក្ប្លោកអីវាយបានទាំងអស់ព្រោះនឹងអាចឲ្យមានអីស៊ីបានដែរប៉ុន្តែវាគាត់តែអីអត់សូវមត់ខ្លាំងកប៉ះកប៉ុះនៅក្រោមនេះគឺម៉ាស៊ីនហាន់ក្ប្លោកដល់ចូលនេះអានេះក្បាលសាក្បាល4មុខងារជាង3អត់តន់រៀបតម្លើងចាប់ចូលផ្ញើទៅតាមបណ្ដាខេត្តដែលគាត់កំងពេញបាទអានេះជាង4តម្លៃវា330ឥឡូវមើលជាងជាង4ដែលធ្វើអំពីដែកនេះជាង4ដែរធ្វើអំពីដែកធ្វើអំពីដែកទៅវាតម្លៃវាធូរថ្លៃប៉ុន្តែវាអាចផលិតចំណីអីដូច4មុខងារដតៃទៀតដូចគ្នាវាប្រើម៉ូទ័រទំហំពេញគ្នាគាត់ថាវាអុកសែពៀនមួយជាន់ទៀតអញ្ចឹងអុកសែពៀននៅពីក្រោមហ្នឹងគឺថ្មីថ្មីក្តៅក្តៅតែម្ដងបងប្អូនអាចកំងទិញនៅលេខទូរស័ព្ទខាងក្រោម0882002345និងមួយប្រព័ន្ធទៀតគឺ0962002345សូមកុំភ្លេចចុច Subscribe ផងបងប្អូនមើលតាម Page កុំភ្លេច Like Page ផងបាទសូមអរគុណបាទសូមជម្រាបលាបាទបងប្អូនចង់ចូលទៅក្នុង Facebook Page បងប្អូនមើល Link ខាងក្រោមបងប្អូនចុចលើ link នឹងទៅវានឹងចូលទៅក្នុង Facebook page របស់យើងខ្ញុំបើបងប្អូនចង់កំងទិញបងប្អូនចុចមើល link នឹងទៅបងប្អូននឹងចូលទៅក្នុង Facebook page ហើយឬក៏បងប្អូនអាចតំណាក់តំណងតាមលេខទូរស័ព្ទបាទផ្ទាល់ក៏បានដែរដែលមានលេខ0882002345ខាងខ្ញុំមានលក់ម៉ាស៊ីនផលិតចំណីសត្វគ្រប់ប្រភេទមានជាច្រើនប្រភេទទៀតបាទសូមចុច Subscribe ផងបាទបងប្អូនមើលតាម Facebook Page ចង់មើលវីដេអូផ្សេងៗទៀតបងអាចចុចមើល link ទៅចូលនៅក្នុង YouTube
បងប្អូនអាចចុចលើឈ្មោះនៅក្នុង YouTube នឹងក៏បានដើម្បីមើលម៉ាស៊ីនផ្សេងផ្សេងទៀតដែលបានខាងខ្ញុំបានផុសនៅក្នុង Channel របស់យើងខ្ញុំបាទសូមអរគុណ